បាទអនុញ្ញាតគោរពនឹងជម្រាបសួរត្រល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានបព័រមាននៅក្នុងបណ្ដាញសង្គមYouTubeជាទីមេត្រីនៅក្នុងវេលាគណៈនិដ័យសមលយនៃអត្តបទព្រមានថ្មីមិត្តហើយដែលមានចំណងជើងថាអបអរសាទរទីបំផុតយឿនពិសីនិងភារយាចូលរោងការថ្ងៃនេះហើយពិតជាស្រស់ស្អាតស្រស់សង្ហានេះ តែមុននឹងឈានចូលត្រង់ក្រុមសារនៃអត្តបទខាងក្រោមបាទសូមពុកម៉ែបងប្អូនកុំភ្លេចចុច នេះក៏ប្រតាយពិសីមានទឹកដមសំនៀងដ៏ពិរោះរណ្ដំទើបអាចតេទៀងចិត្តអ្នកគ្រប់ត្របានបាទដែលឡាយថ្មីថ្មីនេះគេឃើញយឿនពិសីបានរកឃើញស្នេហ៍ពិតហើយមើលទៅខាងស្រីពិតជាស្រស់ស្អាតណាស់ហើយអ្នកទាំងពីរក៏បានដឹកដៃគ្នាថតរូបព្រីវីឌីងសម្រាប់ត្រៀមចូលរោងការនាថ្ងៃទី12ខែមករាឆ្នាំ2021ស្អែកនេះតែម្ដងនៅទីបំផុតយឿនពិសីនឹងគូស្នេហ៍ឈ្មោះហេង បកកកដាបានចូលរួមការនេះថ្ងៃនេះហើយព្រមទាំងបានស្លៀកសម្លៀកបំពាក់ឈុតនេះក្នុងពិធីសូត្រមន្តមង្គលការរបស់ខ្លួនមើលទៅពិតជាស្រស់ស្អាតនិងសំគ្នាខ្លាំងណាស់ព្រមទាំងមានការចូលរួមពីសំណាក់ភ្ញៀវកិត្តិយសទាំងសងខាងប្រកបដោយក្តីរីករាយជាពិសេសកូនក្រមុំនិងកូនកំលោះញញឹមរំភើបឡើងបិទមាត់មិនចិត្តហើយបច្ចេកស្ដែងក៏ឃើញបែបនេះហ្វេនៗជាច្រើនរបស់ម្ចាស់ពានរូបនេះបានរួមគ្នាចូលខមមិន សម្ដែងការអបអរសាទរនឹងជូនពរអ្នកទាំងពីរឲ្យស្រឡាញ់គ្នាជារៀងរហូតផងដែរបើអញ្ចឹងសម្រាប់អត្ថបទព្រមាននេះក៏មានតែប៉ុណ្ណឹងសូមអរគុណនិងសូមគោរពលា